ការងារយោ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 អំធីយោយោយោអំធីលីអើយងើបឈរនឹងងើបដើរគេដាក់ចេះដើរយោណែអូគេទៅមកគេអត់លេចជប់ទួយតាយជប់យាយសរអស់ថ្មហើយយោយោអំធីអញ្ចឹងអញ្ចឹងទៅណាទៅញ៉ាំទៅអើយអាអ្នកដើរតាមថតវីដេអូនេះអត់ដល់អាវ៉ៃងោវិញទៀតផ្សេងហើយណាអូខេចាំដាក់ទៀតមើលអូញ៉ាំញ៉ាំងោកាងយោស៊ីជូនទៅណា